Losing time, I'm fading fast. I just wanna make it last. Try to let go of the past. I close my eyes, embrace the blast. Sleepless nights and headache stack. Restlessness to hell and back. What's my purpose? What do I grab? A slippery surface, a heart attack. And sometimes you just gotta believe there's something that'll give you relief. Honda Dream បានផ្លាស់ប្ដូរថ្មីទាំងស្រុងនិងបំពាក់បន្ថែមដោយបច្ចេកវិទ្យាទំនើបទំនើបហើយនាំយើងឆ្ពោះទៅកាន់យុគសម័យថ្មីដ៏អស្ចារ្យចង្កៀងមុខថ្មីប្រភេទ LED ចំនួនចុងក្រោយនិងកាន់តែលេចធ្លោដោយភ្លើងដែលមាន LED បំពាក់បន្ថែមហើយស័ក្តិសមបំផុតសម្រាប់យុគសម័យទំនើបតាមថ្មីប្រណិតឥតខ្ចោះហុំចំដោយបន្ទះមាសឆ្អិនឆ្អៅរំលេចដោយផ្ទៃចំណិតពេជ្រដ៏មានតម្លៃសុសសាយនៃកិត្យានុភាពលើសលប់ប្រព័ន្ធបញ្ឆេះថ្មីជួយភ្លាមម៉ាស៊ីនដំណើរការភ្លាមធានាដល់ការចាប់ផ្ដើមធ្វើដំណើរយ៉ាងរលូនម៉ាស៊ីនថ្មីកម្លាំង 125cc បច្ចេកវិទ្យា PGMFI ផ្ដល់នូវថាមពលខ្លាំងនឹងសន្សំសំចៃប្រេងសាំងបានល្អឥតខ្ចោះកុងទ័ររចនាមកថ្មីទាំងស្រុងរំលេចដោយវ័នមាសព័ទ្ធជុំវិញកុងទ័រកំណត់បាននូវអត្តសញ្ញាណថ្មីសម្រាប់យុគសម័យដ៏ត្រចះត្រចង់ចង្កៀងក្រោយរចនារូបរាងថ្មីកាន់តែប្រណិតកាន់តែទាក់ទាញផ្ដល់ពន្លឺច្បាស់ល្អផ្លាកកថ្មីនិងនិមិត្តសញ្ញា NCX ពណ៌មាសប្រណិតឥតខ្ចោះបន្ថែមនៅកិត្យានុភាពលើសលប់ស៊ីម៉ង់ថ្មីមាននិមិត្តសញ្ញា Dream ក្រុមមេរលើបរលងភ្លឺចែងចាំងបន្ថែមភាពទាក់ទាញគ្រប់ជ្រុងជ្រោយប្រព័ន្ធបូមក្រោយអាចមូលបាន2តង់សម្រួលដល់ការទប់ទម្ងន់និងលំនឹងនៃការធ្វើដំណើររបស់លោកអ្នកហើយប្រព័ន្ធបូមមុខថ្មីធំជាងមុនជួយបង្កើននូវតុល្យភាពក្នុងការបើកបរបានល្អជាងមុននិងប្រសិទ្ធភាពខ្ពស់ក្នុងការចាប់ហ្វ្រាំងមានការធានារយៈពេល2ឆ្នាំឬ 24,000 គីឡូម៉ែត្រ All new Honda Dream the arising of new legend មណ្ឌលសង្គម YouTube វីដេអូមួយនេះខ្ញុំនឹងនិយាយពី Honda Dream 2023ដែលមានបងប្អូនមួយចំនួនតែតារីខមិនទៅលើម៉ូតូ Honda Dream 2022ចុះមកឃើញថាមានការផ្លាស់ប្ដូរតិចតួចថ្ងៃនេះខ្ញុំនឹងបង្ហាញជាវីដេអូទាំងស្រុងជូនអ្នកទាំងអស់គ្នាបានទស្សនាបាទ Honda Dream 2023នេះផងដែរគឺមានការរចនាបែបបត់ខុសពីទម្រង់ដើមទាំងហៅថាភាគច្រើនបំផុតបាទដែលអ្នកទាំងអស់គ្នាស្ទើរតែមិនជឿនៅពេលដែលចេញមកគឺថាអឺបាទហើយវីដេអូនេះសង្កត់ទៅអ្នកទាំងអស់គ្នាជួយ like share វីដេអូខ្ញុំទៅដល់អ្នកទៅទីទីទៅ comment ទៅមិនដឹងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីការដំឡើងនៅពេលដែលយើងទិញម៉ូតូដំឡៃហើយនឹងពណ៌ទាំង3របស់វាគឺមានខ្មៅក្រហមនិងសជួយអ្នកទាំងអស់គ្នាដើម្បីទស្សនាពី Honda Dream 2023តែទើបតែចេញមុននេះកាលពីម្សិលមិញបាទអញ្ចឹងវីដេអូនេះខ្ញុំធ្វើទុកមួយថ្ងៃអូខេ Honda Dream 2023នេះគឺចេញមកគឺមាន3ពណ៌ខ្មៅសហើយនឹងក្រហមតែជាក់ស្ដែងគឺពណ៌សលើកនេះគឺចេញមកលេចធ្លោខ្លាំងបាទគឺមានការពេញចិត្តច្រើនជាងឆ្នាំទៅឆ្នាំទៅបាទហើយ Honda Dream នេះគឺមានបងប្អូនច្រើនរងចាំមានអារម្មណ៍ថាយូរជាងរាល់ឆ្នាំពី2022និង2021អូខេ Honda Dream ម៉ាស៊ីន 125cc នេះផងដែរមានដាក់ការអាប់ដេតមិនថាកុងទ័របូមឬក៏ stop មុខក្រោយគឺមានការផ្លាស់ប្ដូរច្រើនដូចអ្នកទាំងអស់គ្នាទស្សនាក្នុងវីដេអូខ្ញុំនេះអញ្ចឹងដូចវីដេអូមុនខ្ញុំនិយាយជាភាសាអង់គ្លេសគឺមានការផ្លាស់ប្ដូរចំនួន10មុខបានដែលខ្ញុំបានចាប់អារម្មណ៍ទៅលើហ្នឹងគឺខ្ញុំបានធ្វើវីដេអូមុនហើយអញ្ចឹងវីដេអូនេះខ្ញុំគ្រាន់តែ walk around អំពី review រូបរាងវាទាំងមូលជូនអ្នកទាំងអស់គ្នាបានទស្សនាកាន់តែច្បាស់ពី Honda Dream ហើយនឹងការដឹកមកដល់ហាងឬមួយក៏ការតឡើងនៅពេលដែលយើងទើបតែទិញម៉ូតូហើយនឹងពណ៌ទាំង3របស់វាតែវាមានការអមសាមយ៉ាងមិនខ្លះបាទទីនេះអ្នកទាំងអស់គ្នាទស្សនាវីដេអូខ្ញុំដល់ចប់អ្នកទាំងអស់គ្នាយល់ជាច្បាស់ហើយចំពោះតម្លៃរបស់វាវិញគឺខ្ទង់2000ណាតម្លៃអត់ដល់3000ទេយើងនិយាយចេះអញ្ចឹង2008 2007 2006ឬក៏យ៉ាងណាអាស្រ័យលើអ្នកទាំងអស់ទៅដល់ហាងគាត់តែហាងនេះខ្ញុំបានដឹងគឺ2700ដុល្លារគឺក្នុងហាងមួយបាទហើយគឺយ៉ាងនេះក៏ខ្ញុំតេសួរនៅភ្នំពេញណាបាទហើយចំពោះវីដេអូនេះទាំងស្រុងគឺខ្ញុំបានយកមកពី Honda Serio នៅកម្ពុជាដែលរូបភាពវីដេអូគាត់ច្បាស់ច្រើនពាក់ព័ន្ធទៅនឹងម៉ូតូទាំងការដំឡើងទាំងការបដិលហាងបាទម
វីដេអូយកមកបង្ហោះដើម្បីផ្សព្វផ្សាយឲ្យអ្នកទាំងអស់គ្នាបានយល់ជាច្បាស់បន្ថែមអំពី Honda Dream 2023នេះផងដែរដើម្បីឲ្យដឹងថាវាចរាចរណ៍ប្រកបថាបានដឹកមកដល់ហាងហើយឥឡូវនេះគឺបានចរាចរណ៍លក់ហើយនៅដល់កប៉ាល់ទៅគឺបានដឹកមកដល់តាំងពីម្សិលមិញបាទអ្នកទាំងអស់គ្នាអាចរកជឿទិញបានបាទវីដេអូហ្នឹងអឺសំទុះគឺម៉ូតូ Honda Dream ហ្នឹងបាទអូខេយើងវីដេអូនេះខ្ញុំមកមានអីបន្ថែមច្រើនក្រៅតែចង់បង្ហាញពីរូបរាងវាទាំង3ពណ៌នឹងតម្លៃចំពោះតម្លៃអ្នកទាំងអស់គ្នាអាចទៅដល់ហាងដើម្បីជួយច្បាស់ឬមួយក៏ comment វិញ comment ក៏បានដែរខ្ញុំឆ្លើយប្រាប់ជាយ៉ាងណា private ណាខ្ញុំពុំនិយាយថាណាចាំពូតម្លៃវាឡើងចុះអញ្ចឹងយើងអត់អាចនិយាយបានថាកំណត់ត្រូវតែប៉ុណ្ណេះទេបាទហើយគាត់នឹងថាវីដេអូហ្នឹងគឺបានមកពី Honda ស្រីអូននៅឯកប៉ូតគឺវីដេអូនេះគឺខ្ញុំបានរូបភាពវីដេអូគាត់ជាច្រើនយ៉ាងនេះខ្ញុំបោះចែកចាយបន្តដើម្បីអ្នកទាំងអស់គ្នាបានដឹងនិងជួយច្បាស់ហើយវីដេអូគាត់នេះគឺច្បាស់ហើយរូបរាងវាទាំងមូលនឹងជាផ្សេងនឹងការដំឡើងអីផ្សេងៗដោយជាងក៏មានបបិសោតយូរឆ្នាំបាទអូខេខ្ញុំសង្កត់តែអ្នកទាំងអស់គ្នាពេញចិត្តចូលចិត្តជួយ Like Share Subscribe ស្គងកណ្ដាលវីដេអូនេះវាមិនមែនបាន 1,000 view ដូចវីដេអូមុនទេហើយចែកពីឆ្នាំទៅឆ្នាំទៅខ្ញុំផុសពី Honda Dream ចាំងទីបំផុតក៏បាន600,000 500,000 ដែរលើលើកនេះបានតែត្រឹម 1,000 មិនដឹងធ្លាក់មកវាមូលហេតុអីទេអូខេហើយសង្កត់តែអ្នកទាំងអស់គ្នាពេញចិត្តចូលចិត្តជួយ Like Share Subscribe ជានិច្ចដើម្បីទទួលបានវីដេអូថ្មីប៉ុណ្ណឹងមកទៅអូខេអរគុណអ្នកទាំងអស់គ្នាដែលតែងតែទស្សនាវីដេអូខ្ញុំកន្លងមកខ្ញុំសង្កត់ថាអ្នកទាំងអស់គ្នា Subscribe channel ខ្ញុំនឹងទទួលវីដេអូថ្មីបំផុតពីម៉ូតូមិនថាស្ទី2022 2023ឬក៏ម៉ូតូមិនដែលមិនទាន់បានចរាចរតែជួននឹងពីគ្រឿងវា trailer ខ្លះៗអ្នកទាំងអស់គ្នាក៏អាចជិបដឹងបានដែរបាទពីព្រោះវីដេអូខ្ញុំគឺមាន reference ដែលយកម៉ូតូមកពីប្រទេសអឺរ៉ុបអីផ្សេងៗគឺខ្ញុំយកមក review ទាំងអស់ជូនអ្នកទាំងអស់គ្នាដើម្បីទស្សនាខ្ញុំជាជីមចាប់សុំសូមអរគុណអ្នកទាំងអស់គ្នាដែល Subscribe channel ខ្ញុំអស់រយៈពេល5ឆ្នាំកន្លងមកនេះបាទហើយអរគុណដល់ Honda NCX ផងដែរដែលបាន subscribe channel ខ្ញុំនេះពួកខ្ញុំធ្វើយូរយូរហើយមិនមែន5ឆ្នាំទេ6ឆ្នាំជាងហើយបើនិយាយសាច់ធ្វើបើនិយាយពីតាំងពីដំបូងមក8ឆ្នាំហើយតែសាច់ដែលនៅដល់ថ្ងៃនេះបានត្រឹម6ឆ្នាំទេបាទអូខេអរគុណមែនតើអរគុណ Honda NCX ដែល3ដែលបាន subscribe channel ខ្ញុំគំថាវីដេអូនេះនឹងជូនទៅដល់អ្នកទាំងអស់គ្នាហើយបន្តពីមើលទៅគឺហៅថាមានអារម្មណ៍កាន់តែស្រឡាញ់ពេញចិត្តនឹងម៉ូតូណាពីព្រោះម៉ូតូនេះបើមកថាមិនស្អាតគឺមិនអាចថាបានទេស្អាតមែនទេអរគុណជួបនៅវីដេអូក្រោយទៀតបាទបាយបានញញឹមដាក់អូនទៀតហើយលុងចិនដាលុងស្នេហាអស់មួយជីវិតកំពុងទៅយោអ្នកណាគេមកចាក់អូចឲ្យបងប្រឆាយពីមុំអ្នកណាគេមកជ្រៀតជ្រែកអ្នកណាគេធ្វើបាបខ្ញុំ